បាទមកដល់វគ្គនេះយើងបានឃើញតួអង្គបារមីចេញប្រតិបត្តិការប្រោះព្រំដល់អ្នកទាំងឡាយណាដែលបានអញ្ជើញទៅរកនាងបានយកដៃរបស់ខ្លួនដាក់លើក្បាលមនុស្សម្នាទាំងនោះហើយធ្វើកាយវិការដូចជាអ្នកបាញ់ថ្នាំតួអង្គម្នាក់សម្ដែងការអស់សម្ដៅថាលោកអនឡាញយូរគ្រូកាន់ចំណែកឯច័ន្ទរស្មីយល់ឃើញបែបនេះបារមីគល់ថ្នាំសម្រស់លើភីងមើលហើយទើបដកនៅការងឿឆ្ងល់មកខមមិនស្អីគេបារមីប្រនាងព្យាបាលជំងឺអូចប់បាទអ្នកភូមិខ្ញុំម្នាក់ទៀតមើលទៅបារមីដូចជាកំពុងឈឺទើបគាត់ចេញមកប្រែផ្ដាំចែបែរហៅទៅបើកថ្នាំខ្ញុំគ្មានយោបល់អីទេប៉ុន្តែឲ្យយោបល់មួយដែលយកល្អទៅអមទៅបើឈួតចំណែកឯអ្នកខ្លះទៀតបានសំណូមពរថាក្រសួងវប្បធម៌គួរតែចាត់វិធានការហើយដាលីនទ្រាំនឹងទង្វើស្វាមីមិនបានឡើយទើបខមមិនសួរប្តីនឹងមិនចេះខ្វល់ខ្លះទេបងឯងវាចូលដល់ថប់ទៀតវិញហ៎បងស្រីស្អាតម្នាក់បានថែមដូចនេះប្រពន្ធអញ្ចឹងហើយប្តីអញ្ចឹងទៀតអញអស់និយាយមកអូនណាធ្លាប់មករៀបរាប់ការពិតផងដែរឆ្នាំគាត់លក់រៀងស្ងាត់អញ្ចឹងមានតែរកបារមីជួយតែទៀតបានជួយពិតแล้วហើយក្រសួងគេកំពុងរៀបចំហៅខ្ញុំគ្រប់ត្រូលអើយលោរ៉ាបើចេញមតិយោបល់ទាំងចិត្តក្តៅលក់អនឡាញសុកបែកស្រីស្អាតម្នាក់នេះក៏យល់ឃើញមិនប្លែកពីអ្នកមុនឡើយលក់អនឡាញសុកបែកទៅជាគ្រូចូលរូបវិញជឿហើយស្រុកខ្មែរពួកគេចូលរួមផ្ដល់ជាយោបល់ផងដែរបងស្រីសង្ស័យដាច់ថ្នាំហើយបងត្រូវលេបថ្នាំឲ្យទៀងទើបជំងឺបងបានធូរស្រាលជាងនេះខ្ញុំទៅឈួតអ្នកភូមិខ្ញុំម្នាក់នេះមានការឆ្ងល់ជាខ្លាំងលក់អសត់សុកមិនទៅជាអញ្ចឹងអស់ទៅចារីឯស្រីស្អាតម្នាក់ទៀតបានចូលរួមដាស់តឿនគ្រាន់តែប្រាប់ទៅធ្វើអញ្ចឹងគឺបាបក្នុងនោះដែរអ្នកភូមិយើងម្នាក់ចង់សួរទៅកាន់ចាស់ទាំងនោះថាអ្នកទៅនឹងគេជួលគាត់ម្នាក់ម៉ាស់នោះបានប្រឹងម៉េចសុកឡាយសម្ដែងការហួសចិត្តដូច្នេះធ្វើដល់ព្រះនាងហើយមកលក់ថ្នាំខ្មែរ